សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមានម្ហូបពីរមុខគឺឆាមីសួរនិងឆាបន្លែគ្រប់មុខហើយឥឡូវនេះយើងកំពុងឲ្យឆាមីសួរចិត្តរួចហើយទៀតនេះយើងនឹងចូលទៅឆាបន្លែគ្រប់មុខម្ដងរួចរាល់ហើយឆាមីសួរឥឡូវនេះយើងចូលដល់ឆាបន្លែគ្រប់មុខថាចូលជាតិឲ្យបន្លែនៅតែស្រស់ឆ្ងាញ់នៅតែស្រស់ស្អាតហើយតែមានថាចូលជាតិឆ្ងាញ់អាចញ៉ាំបានជម្រាបសួរមកជួប Rola Channel Eating Show បាទនេះមានអីទេមានតែឆាបន្លែគ្រប់មុខបាទហើយនឹងឆាមីសួរបាទអូយឆ្ងាញ់ណាស់ស្នាដៃម្ដាយខ្ញុំបាទម្ដាយខ្ញុំឆាផ្ទាល់ដៃបាទគឺឆាមីសួរដែរបងប្អូនតំណងទេបាទកាមេរ៉ាចូលមកទីទៅអូខេអូសក់មាត់បាទឆាមីសួរអូខេនេះជាបាយឆាស្នាដៃកូនពៅបាទអូបាទស្រីស្អាតឆាឆ្ងាញ់ណាស់ចុងភៅច្រើននេះបុករួមចុងភៅ6 7នេះមិនធម្មតាយើងរីកជាវាំងទៀតណាអូខេឥឡូវជួយជាមួយខ្ញុំញ៉ាំទាំងអស់គ្នាបាទបីអូខេ
เอาแล้วเมียนแบบนั่งเมาจะเฟรนมาเต้ป่ะโอ้ชาชิตรงไหนบอกพอเลยนะฮะนานได้หนักหนักน้องโอเคแล้วตัวจะแอดให้แล้วโฮมันออเต้แล้วเมียนแต่ต้มจุดเรียให้ครูเอาเมียนเป็นดังได้โอเควันนี้คอมโตรในโปรลาชาแนลอีกทีโซ่คอมพลีทจุดไลค์ subscribe จมูกในชาแนลบอกเฮียพองโอเคส้มออกโกนส้มจุดเรียบ๊ายบาย